I didn't eat any breakfast for I didn't feel hungry មានន័យថាម៉េចបងប្អូនបាទខ្ញុំអត់បានញ៉ាំអាហារពេលព្រឹកទាល់តែសោះណា I didn't eat any breakfast ខ្ញុំអត់ទាន់បានញ៉ាំអាហារពេលព្រឹកទាល់តែសោះ for I didn't feel hungry ដោយសារតែឃើញទេ for កន្លែងនេះដោយសារតែខ្ញុំអត់ឃ្លានដោយសារតែខ្ញុំមានអារម្មណ៍ថាអត់ឃ្លានហ្មង for I didn't feel hungryអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសារជាថ្មីខ្ញុំយក grammar ចំនួន2ចំណុចណាបងប្អូនគឺការប្រើប្រាស់ពាក្យ because ហើយនិងពាក្យ for ណាពាក្យ because ក្តីពាក្យ for ក្តីគឺយើងប្រែថាដោយសារអញ្ចឹងខ្ញុំបែរមកខាងនេះដើម្បីឲ្យបងប្អូនយល់អំពីការប្រើប្រាស់ពាក្យថា because បងប្អូនមកមើលទម្រង់របស់វាពាក្យនេះយើងអានថា because ឬក៏ becauseអានបានដូចគ្នាហើយប្រែថាដោយសារតែឬក៏ព្រោះតែណាបងប្អូនបាទអញ្ចឹង form របស់វាមាន clause ហ្នឹងគឺសំដៅទៅលើប្រធានហើយនិង subject និង object ណាមានន័យថាប្រយោគកាលណាបងប្អូននិយាយពាក្យថាប្រយោគគេសំដៅទៅលើល្បះដែលមានប្រធានដែលមានកិរិយាសព្ទហើយមានកម្មបទណាអញ្ចឹង form របស់វាគឺ clause plus because ហើយ plus clause យើងសេដែលជាប្រភេទទម្រង់ទី1ណាទម្រង់ទី1គឺ clause plus because ហើយនិង plus clause ឬក៏ទម្រង់មួយទៀត because plus clause ហើយ plus comma មកកាលណាបងប្អូនយកពាក្យ because ដាក់នៅដើមប្រយោគគឺបងប្អូនត្រូវប្រើ comma ណាអញ្ចឹង because plus clause plus comma plus clause បើបងប្អូនដាក់ because នៅកណ្ដាលគឺអត់មានប្រើ comma ទេណាបងប្អូនបាទឧទាហរណ៍ក្នុងទម្រង់ទី1ណាឧទាហរណ៍ថាម៉េច I was a bit late because I overslept ណា I was a bit late because I overslept អញ្ចឹងពាក្យថា I was a bit late ណាបងប្អូននេះ I was a bit late នេះគេឲ្យឈ្មោះថា clause ណា main clause ណា because ណាឃើញទេបងប្អូន because គឺជាប្រភេទនៃ adverb ណាបើយើងនិយាយជា function របស់វាមែនតើ because នឹងគឺជា adverb ណាដូច្នេះគេប្រើពាក្យ because ហើយបន្ទាប់មក I overslept នេះចាប់ពី I overslept នេះ I overslept នេះគេឲ្យឈ្មោះថា clause ដែរណាអញ្ចឹង I was a bit late because I overslept មានន័យថាម៉េចខ្ញុំរាំងយឺតបន្តិចណា I was a bit late ខ្ញុំរាំងយឺតបន្តិច because I overslept ដោយសារតែខ្ញុំគេងជ្រុលណា because I overslept ដោយសារតែខ្ញុំគេងជ្រុលអញ្ចឹងអាប្រភេទនៃឧទាហរណ៍ទី1នេះវាស្ថិតក្នុងទម្រង់ទី1នេះគឺ clause នេះគឺ I was a bit late នេះគេឲ្យឈ្មោះថា clause ហើយបន្ទាប់មកគឺយើងប្រើពាក្យ because ហើយបន្ទាប់មក clause ទៀត I overslept នេះតោះណាបងប្អូនបាទមួយទៀតណាបងប្អូន because I believe his words ណាឃើញទម្រង់ទី2នេះគឺ because នៅមុខbecause I believe his word I didn't ask for any proof because I believe his words I didn't ask for any proof មានន័យថាម៉េចដោយសារតែឃើញណាដោយសារតែខ្ញុំលងជឿលើសម្ដីរបស់គាត់ណែ I didn't ask for any proof I don't ask for any proof អញ្ចឹងខ្ញុំអត់បានសួររកភស្តុតាងឬក៏សួរអំណះអំណាងអីទេណាបងប្អូនឃើញពាក្យ because នៅខាងដើមប្រយោគទេ because នៅខាងដើមប្រយោគគឺបន្ទាប់មក plus clause នេះពី I believe his word ហ្នឹងឲ្យឈ្មោះថា clause ហើយបន្ទាប់មក comma នេះប្រើ comma កន្លែងនេះតោះណាបងប្អូន comma មក I didn't ask for any proof គឺ clause មួយទៀត I didn't ask for any proof គឺខ្ញុំអត់បានសួររកអំណះអំណាងណាមួយទេអាហ្នឹងគឺជាប្រភេទនៃការប្រើប្រាស់ because ឧទាហរណ៍ទី3ណាបងប្អូនឧទាហរណ៍ទី3ថាម៉េច because there was a power outage
I couldn't complete my work because there was a power outage I couldn't complete my work មានន័យថាម៉េចបងប្អូនបាទដោយសារតែដាច់ភ្លើង there was a power outage ដោយសារតែដាច់ភ្លើង I couldn't complete my work ខ្ញុំអត់អាចធ្វើការងារខ្លួនឯងនឹងឲ្យរួចរាល់ទេណាចឹង because ហ្នឹងអានេះចូលក្នុងទម្រង់ទី2នេះ because នៅខាងដើមប្រយោគណាបងប្អូនហើយបន្ទាប់មកគេយើងប្រើ comma នេះហើយ I couldn't complete my work ណា because there was a power outage ពាក្យ power outage នេះគឺស្មើពាក្យ electricity cut out មានន័យថាដាច់ភ្លើងណាអូខេអញ្ចឹងតោះណាបងប្អូនសរុបចំណុចអក្សរចំណុចផ្ទាំងទី1ការប្រើប្រាស់ពាក្យ because ឥឡូវបងប្អូនបែរមកមើលខាងនេះម្ដងគឺការប្រើប្រាស់ពាក្យ for ក្នុងទីនេះគឺវាស្មើនឹងពាក្យ because ដែរមានន័យថាប្រែថាដោយសារដែរក៏ប៉ុន្តែរបៀបក្នុងការប្រើប្រាស់បងប្អូនខុសប្លែកគ្នាត្រង់ចំណុចនេះបន្តិចណា clause កាលណាយើងប្រើ for ហើយ plus clause ដែលប្រែថាដោយសារហ្នឹងគឺ clause ហើយយើងប្រើ comma តោះណាបងប្អូនអ្នកដែលចាប់ផ្ដើមរៀនវេយ្យាករណ៍ដំបូងកាលណានិយាយទៅដល់ពាក្យ clause បងប្អូនពេលខ្លះគាត់ពិបាកស្ដាប់ clause មានន័យថាប្រយោគណាបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងកាលណាគេនិយាយពាក្យថា clause មានន័យថាប្រយោគគេសំដៅទៅលើរបស់ទាំងឡាយណាដែលមានប្រធានមានកិរិយាសព្ទហើយនឹងមាន object ទៅតាម verb ខ្លះអត់ត្រូវការ object ទេអានឹងគេឲ្យឈ្មោះថាប្រភេទនៃការប្រើប្រាស់ពាក្យថា clause អូខេអញ្ចឹង clause នេះបន្ទាប់ពី clause ហើយគឺមាន comma ណាបងប្អូន comma ហើយ plus for ហើយ plus clause for ឡើយនេះមិនប្រែថាដើម្បីឬក៏ចំពោះអីទេយើងប្រែថាដោយសារមកឧទាហរណ៍ថាម៉េច My electricity was cut off ណា My electricity was cut off for I failed to pay the bill ណា My electricity មានន័យថាភ្លើងអគ្គិសនីរបស់យើង was cut off គឺគេផ្ដាច់ហើយណា was cut off គេផ្ដាច់ភ្លើងហើយ for I failed to pay the bill អត់មែនប្រែថាចំពោះហេតុទៀតទេកន្លែងនេះ for នេះគឺប្រែថាដោយសារតែខ្ញុំអត់បាន pay the bill អត់បានបង់វិក័យប័ត្រអត់បានបង់លុយអញ្ចឹង for នេះឃើញទេបងប្អូន for នេះគឺក៏ឲ្យឈ្មោះថាប្រភេទនៃ adverb ដែរដែលយើងប្រែថាដោយសារណាមួយទៀត I didn't eat any breakfast for I didn't feel hungry ណា I didn't eat any breakfast for I didn't feel hungry មានន័យថាម៉េចបងប្អូនបាទខ្ញុំអត់បានញ៉ាំអាហារពេលព្រឹកទាល់តែសោះណា I didn't eat any breakfast ខ្ញុំអត់ទាន់បានញ៉ាំអាហារពេលព្រឹកទាល់តែសោះ for I didn't feel hungry ដោយសារតែឃើញទេ for កន្លែងនេះដោយសារតែខ្ញុំអត់ឃ្លានដោយសារតែខ្ញុំមានអារម្មណ៍ថាអត់ឃ្លានហ្មង for I didn't feel hungry មួយទៀត Don't pine for her for she has a new boyfriend ណា Don't pine for her for she has a new boyfriend ប្រែថាម៉េចបងប្អូនបាទមានន័យថាកុំអាឡោះអាល័យនាងអី Don't pine for her កុំអាឡោះអាល័យនឹងនាងអីដោយសារតែ for ដោយសារតែនាងមានមិត្តប្រុសថ្មីហើយណាកុំអាឡោះអាល័យទៅគេអីណាបងប្អូនបាទអូខេអញ្ចឹងខ្ញុំសរុបមកណាបងប្អូនសរុបមកការប្រើប្រាស់ because បងប្អូនចាំតើទម្រង់ទៅហើយ for ដូចគ្នាបងប្អូនចាំតើទម្រង់ទៅហើយបងប្អូន can make multiple sentences in English related how to use for and because អូខេសង្ឃឹមថាវីដេអូនេះខ្លីមែនក៏ប៉ុន្តែបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសណាបាទហើយបងប្អូនចាំទម្រង់ហើយរៀនបង្កើតទៅជាប្រយោគផ្សេងទៀតដើម្បីបង្កើននៅចំណេះដឹងរបស់បងប្អូនបាទអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ